សនៅគ្រាចុងក្រោយបងអស់នៅពេលបត់មនុស្សយាងមកជាមួយពួកទេវទូតប្រកបដោយសិរីរុងរឿងលោកនឹងគង់នៅលើបល្ល័ង្កដ៏រុងរឿងពេលនោះមនុស្សគ្រប់ជាតិសាសន៍នឹងមកផ្ដុំគ្នានៅមុខលោកលោកនឹងញែកគេចេញពីគ្នាដោយអ្នកគង្វាលញែកជាមចេញពីពពែគឺឲ្យជាមនៅខាងស្ដាំពពែនៅខាងឆ្វេងពេលនោះព្រះមហាក្សត្រនឹងមានព្រះបន្ទូលទៅកាន់អស់អ្នកនៅខាងស្ដាំព្រះអង្គថាអស់អ្នកដែលព្រះបិតាខ្ញុំបានប្រទានពរអើយចូលនាំគ្នាមកទទួលព្រះរាជដែលទ្រង់បានរៀបទុកឲ្យអ្នករាល់គ្នាតាំងពីកំណើតពិភពលោកមកត្បិតកាលយើងឃ្លានអ្នករាល់គ្នាបានឲ្យអាហារយើងបរិភោគកាលយើងស្រែកអ្នករាល់គ្នាបានឲ្យទឹកយើងពិសាកាលយើងជាជនបរទេសអ្នករាល់គ្នាបានទទួលយើងឲ្យស្នាក់អាស្រ័យកាលយើងគ្មានសម្លៀកបំពាក់អ្នករាល់គ្នាបានយកសម្លៀកបំពាក់មកឲ្យយើងកាលយើងមានជំងឺអ្នករាល់គ្នាបានមកសួរសុខទុក្ខយើងហើយកាលយើងជាប់ឃុំឃាំងអ្នករាល់គ្នាក៏បានមកសួរយើងដែរពួកអ្នកសុចរិតទូលព្រះអង្គវិញថាបបពិតព្រះអម្ចាស់តើយើងខ្ញុំដែរបានឃើញព្រះអង្គឃ្លានហើយយកម្ហូបអាហារមកថ្វាយព្រះអង្គសោយឬឃើញព្រះអង្គស្រែកហើយយកទឹកមកថ្វាយព្រះអង្គសោយពីអង្ការតើយើងខ្ញុំដែរបានឃើញព្រះអង្គជាជនបរទេសហើយទទួលព្រះអង្គឲ្យស្នាក់អាស្រ័យឬឃើញព្រះអង្គគ្មានសម្លៀកបំពាក់ហើយយកសម្លៀកបំពាក់មកថ្វាយព្រះអង្គពីអង្ការតើយើងខ្ញុំដែរបានឃើញព្រះអង្គប្រឈួនឬជាប់ឃុំឃាំងហើយមកសួរសុខទុក្ខព្រះអង្គពីអង្ការព្រះមហាក្សត្រនឹងមានព្រះបន្ទូលតបទៅគេថាយើងសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាគ្រប់ពេលដែលអ្នករាល់គ្នាប្រព្រឹត្តអំពើទាំងនោះចំពោះអ្នកតូចតាជាងគេបំផុតម្នាក់ដែលជាបងប្អូនរបស់យើងនេះអ្នករាល់គ្នាក៏ដូចជាបានប្រព្រឹត្តចំពោះយើងដែរបន្ទាប់មកព្រះអង្គនឹងមានព្រះបន្ទូលទៅពួកអ្នកនៅខាងឆ្វេងថាពួកត្រូវបណ្ដាសាអើយចូលថយចេញឲ្យឆ្ងាយពីយើងហើយធ្លាក់ទៅក្នុងភ្លើងដែលឆេះអស់កាលជានិច្ចជាភ្លើងបំរុងទុកសម្រាប់ផ្ដន់ទាទុះមារសាតាំងនិងបរិវាររបស់វានោះទៅត្បិតកាលយើងឃ្លានអ្នករាល់គ្នាពុំបានឲ្យម្ហូបអាហារយើងបរិភោគទេកាលយើងស្រែកអ្នករាល់គ្នាក៏ពុំបានឲ្យទឹកយើងពិសាដែរកាលយើងជាជនបរទេសអ្នករាល់គ្នាពុំបានទទួលយើងឲ្យស្នាក់អាស្រ័យឡើយកាលយើងគ្មានសម្លៀកបំពាក់អ្នករាល់គ្នាក៏ពុំបានយកសម្លៀកបំពាក់មកឲ្យយើងដែរហើយកាលយើងមានជំងឺនិងជាប់ឃុំឃាំងអ្នករាល់គ្នាពុំបានមកសួរសុខទុក្ខយើងទាល់តែសោះពួកនោះនាំគ្នាទូលព្រះអង្គថាបបិទ្ធព្រះអម្ចាស់តើយើងខ្ញុំមានដែរបានឃើញព្រះអង្គឃ្លានឃើញព្រះអង្គស្រែកឃើញព្រះអង្គជាជនបរទេសឃើញព្រះអង្គគ្មានសម្លៀកបំពាក់ឃើញព្រះអង្គប្រឈួនឬជាប់ឃុំឃាំងហើយយើងខ្ញុំមិនដែរជួយព្រះអង្គសោះពីអង្ការព្រះអង្គមានព្រះបន្ទូលទៅគេថាយើងសូមប្រាប់ឲ្យអ្នករាល់គ្នាដឹងច្បាស់ថាគ្រប់ពេលដែលអ្នករាល់គ្នាមិនបានប្រព្រឹត្តអំពើទាំងនោះចំពោះអ្នកតូចតាជាងគេបំផុតម្នាក់ដែលជាបងប្អូនរបស់យើងនេះអ្នករាល់គ្នាក៏ដូចជាមិនបានប្រព្រឹត្តចំពោះយើងដែរអ្នកទាំងនេះនឹងត្រូវទទួលទោសអស់កាលជានិច្ចអរិយឯអ្នកសុចរិតវិញនឹងទទួលជីវិតអស់កាលជានិច្ចបាទជម្រាបសួរបងប្អូនជាទីគោរពរាប់អាននៅក្នុងថ្ងៃនេះខ្ញុំលោកឪពុកបូរីសូមចែករំលែកអត្ថបទព្រះគម្ពីរដំណឹងល្អតាមសន្តម៉ាថាយជំពូក25ខ31ដល់ខ46មកត្រូវជាថ្ងៃបុណ្យព្រះគ្រីស្ទជាព្រះមហាក្សត្រនៃពិភពលោកនៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អថ្ងៃនេះខ្ញុំចង់ចែករំលែកនៅអត្ថបទខ្លីៗខ្លះៗដើម្បីឲ្យបងប្អូនសន្តាប់ជាមួយនឹងខ្ញុំបាននៅក្នុងអត្ថបទព្រះគម្ពីរដំណឹងល្អនេះព្រះយេស៊ូវមានព្រះបន្ទូលថាមនុស្សគ្រប់ជាតិសាសន៍នឹងមកផ្ដុំគ្នានៅមុខលោកលោកនឹងញែកគេចេញពីគ្នាដោយគង្វាលញែកចេញពីពពែគឺឲ្យឈាមនៅខាងស្ដាំពពែនៅខាងឆ្វេង
មានន័យថាព្រះយេស៊ូព្រះអង្គដើរតួជាព្រះមហាក្សត្រជាចៅក្រមដែលវិនិច្ឆ័យមនុស្សលោកគឺវិនិច្ឆ័យមនុស្សលោកដែលប្រព្រឹត្តអំពើល្អវិនិច្ឆ័យមនុស្សលោកដែលប្រព្រឹត្តអំពើអាក្រក់វិនិច្ឆ័យមនុស្សលោកឲ្យខិតខំប្រឹងប្រែងប្រព្រឹត្តតែអំពើល្អហើយជៀសវាងប្រព្រឹត្តអំពើអាក្រក់ វិនិច្ឆ័យមនុស្សលោកឲ្យមនុស្សលោកចេះស្រឡាញ់គ្នាលើកលែងទោសឲ្យគ្នានិងយកអាសាគ្នាទៅវិញទៅមកជាជាងស្អប់គុំគួនគ្នាជាជាងប្រើអំពើហិង្សាឲ្យគ្នាជាជាងមានសង្គ្រាមរវាងក្រុមមួយបព្វមួយឬប្រទេសមួយទៅប្រទេសមួយទៀតលក្ខណៈហើយនេះឲ្យយើងប្រយ័ត្នដោយសារព្រះយេស៊ូព្រះអង្គមិនចង់ឲ្យយើងប្រព្រឹត្តអំពើអាក្រក់ទេផ្ទុយទៅវិញព្រះអង្គ ចង់ឲ្យយើងរស់នៅជាមួយគ្នាដោយសាមគ្គីភាពហើយឲ្យយើងប្រព្រឹត្តតែកិច្ចការណាដ៏ល្អព្រះអង្គដឹងវិនិច្ឆ័យនោះប្រសិនបើយើងប្រព្រឹត្តអាក្រក់ព្រះអង្គវិនិច្ឆ័យឲ្យយើងទៅមួយចំហៀងក៏ប៉ុន្តែប្រសិនបើយើងប្រព្រឹត្តអំពើល្អព្រះអង្គនឹងញ៉ាយយើងឲ្យទៀងទៅខាងស្ដាំជាមួយនឹងជាមគឺជាជាមដ៏ល្អរបស់ព្រះអង្គហើយនេះព្រះយេស៊ូវមានប្រាប់បន្ទូលទៀតថាតាំងពីពិភពលោកមក សម្រាប់អ្នករាល់គ្នាត្បិតកាលយើងឃ្លានអ្នករាល់គ្នាឲ្យយើងបរិភោគកាលយើងស្រែកអ្នករាល់គ្នាឲ្យទឹកយើងពិសាកាលយើងជាជនបរទេសអ្នករាល់គ្នាឲ្យយើងស្រាក់អាស្រ័យកាលយើងគ្មានសម្លៀកបំពាក់អ្នករាល់គ្នាឲ្យយើងស្លៀកពាក់កាលយើងមានជំងឺអ្នករាល់គ្នាបានមកសួរសុខទុក្ខយើងដែរហើយនេះគេសួរព្រះយេស៊ូវតើយើងដែលឃើញព្រះអង្គឃ្លានពីអង្កាល យើងដែលឃើញព្រះអង្គស្រែកពីអង្កាលយើងដែលឃើញព្រះអង្គជាជនបរទេសពីអង្កាលយើងដែលឃើញព្រះអង្គជាជនបរទេសពីអង្កាលយើងដែលឃើញព្រះអង្គមានសម្លៀកបំពាក់ពីអង្កាលយើងដែលឃើញព្រះអង្គជាមានជំងឺពីអង្កាលយើងឃើញព្រះអង្គជាប់ឃុំឃាំងពីអង្កាលហើយនេះគឺឆ្ងល់ហើយបានជាព្រះយេស៊ូវមានព្រះបន្ទូលតាមរបៀបនេះតើព្រះយេស៊ូវព្រះអង្គចង់ប្រាប់យើងអំពីអ្វីខ្លះ យើងដឹងហើយថាពិតមែនព្រះអង្គជាព្រះសង្គ្រោះព្រះអង្គជាព្រះមហាក្សត្រជាព្រះគ្រីស្ទមានតែជាស្ដេចក៏មិនតែរបៀបដែលព្រះអង្គបង្ហាញព្រះអង្គជាស្ដេចនោះគឺព្រះអង្គសោយរាជនៅលើឈើឆ្កាងដោយមានការឈឺចុកចាប់ដោយមានការលើកលែងទោសឲ្យគេដោយមានការអភិជាស្រ័យឲ្យគេដើម្បីឲ្យគេកែប្រែចិត្តគំនិតហើយនេះហើយ ពេលណាព្រះអង្គមានប្រាប់បន្ទូលតាមរបៀបនេះគឺព្រះអង្គចង់ឲ្យយើងធ្វើជាមួយនឹងអ្នកដទៃយើងឃើញសូមឲ្យយើងចេះបើកភ្នែកមើលអ្នកដទៃដែលនៅជុំវិញខ្លួនយើងយើងឃើញគេអត់ឃ្លានតើយើងចេះចែកអ្វីចេះចែករំលែកអ្វីដែលយើងមានឲ្យគេញ៉ាំបានឬឲ្យគេបរិភោគបានឬអត់ក៏ប៉ុន្តែព្រះយេស៊ូវប្រាប់ថាប្រសិនបើយើងចេះចែករំលែកម្ហូបអាហារដែលយើងមានឲ្យគេបរិភោគ ដោយយើងថ្វាយដង្វាយឲ្យព្រះជាម្ចាស់ដូចឬដោយយើងឲ្យព្រះយេស៊ូវដែរកាលណាយើងឲ្យទឹកគេពិសាដោយយើងឲ្យព្រះយេស៊ូវដែរមានន័យថាគឺព្រះអង្គចង់ឲ្យយើងបង្ហាញធម្មតាករណានេះដល់អ្នកដទីកាលណាយើងជាជនបរទេសអ្នករាល់គ្នាបានឲ្យយើងស្នាក់អាស្រ័យហើយនេះហើយនៅក្នុងអត្ថបទព្រះគម្ពីរនេះព្រះយេស៊ូវព្រះអង្គប្រៀបធៀបឲ្យកុំឲ្យយើងរើសអើង ជាតិសាសន៍មួយនិងជាតិសាសន៍មួយទៀតក៏មកយើងស្អប់គ្នាពេលណាយើងស្អប់គ្នានាំឲ្យយើងមានបញ្ហានៅក្នុងសង្គមផ្ទុយទៅវិញឲ្យយើងចេះលើកលែងទោសផ្ទុយទៅវិញឲ្យចេះយើងរួមគ្នាដោយសារទោះបីយើងមានជាតិសាសន៍ផ្សេងពីគ្នាក៏ដោយក៏ប៉ុន្តែយើងមានព្រះបិតាតែមួយដែលដោយសារយើងជាបុត្រធីតារបស់ព្រះអង្គហើយនេះយើងត្រូវការស្រឡាញ់អ្នកដទីត្រូវការលើកលែងទោសឲ្យអ្នកដទី ពេលណាកាលណាយើងគ្មានសម្លៀកបំពាក់អ្នករាល់គ្នាឲ្យខ្ញុំស្លៀកពាក់យើងឃើញអ្នកក្រីក្រជាច្រើនដែលគេត្រូវការចំនួយត្រូវការម្ហូបអាហារត្រូវការសម្លៀកបំពាក់ត្រូវការទឹកត្រូវការផ្ទះសម្បែងឬត្រូវការសម្ភារៈផ្សេងៗទៀតជាដើមក៏ប៉ុន្តែប្រសិនបើយើងចេះចែករំលែកយើងចេះបេះពីមាត់ពីករបស់យើងដល់អ្នកបងប្អូនទាំងនោះ នាំឲ្យយើងបានជួបព្រះយេស៊ូវដែរហើយនេះព្រះយេស៊ូវមានប្រាប់បន្ទូលតាមទៀតថាកាលណាយើងមានជំងឺអ្នករាល់គ្នាបានមកសួរសុខទុក្ខយើងនៅក្នុងអត្ថបទព្រះគម្ពីរដែលយើងបានស្ដាប់នៅក្នុងថ្ងៃនេះគួរយើងភ្ញាក់ស្មារតី
ព្រះយេស៊ូវដាស់តឿនសតិសម្បញ្ញៈរបស់យើងព្រះយេស៊ូវបញ្ញាក់អារម្មណ៍របស់យើងឲ្យយើងយកចិត្តទុកដាក់ជាមួយនឹងអ្នកជំងឺអ្នកក្រីក្រមនុស្សខ្វាក់មនុស្សខ្វិនជាពិសេសអ្នកជំងឺនៅតាមបន្ទាយពេទ្យនៅក្នុងចំណុចត្រង់នេះខ្ញុំសូមកោតសរសើរអស់ក្រុមបងស្រីមេត្តាករុណាដែលគាត់ធ្វើការជាមួយនឹងក្មេងៗជនពិការជួយអ្នកជំងឺអេតឬមានសកម្មភាពផ្សេងៗជាមួយនឹងអ្នកក្រីក្រចែករំលែកម្ហូបអាហារដល់អ្នកក្រីក្រលើកទឹកចិត្តអ្នកក្រីក្រសួរសុខទុក្ខអ្នកជំងឺនៅតាមមន្ទីរពេទ្យឬនៅតាមកន្លែងបងស្រីផ្ទាល់ដែលបងស្រីទទួលអ្នកជំងឺឲ្យស្នាក់នៅទាំងអ្នកជំងឺខ្លះណោះធ្ងន់អ្នកជំងឺខ្លះស្រាលក៏ប៉ុន្តែបងស្រីបើកចិត្តបើកបេះដូងដើម្បីទទួលពួកគេដោយសារបងស្រីខំប្រឹងធ្វើតាមព្រះបន្ទូលរបស់ព្រះយេស៊ូវហើយនេះព្រះបន្ទូលរបស់ព្រះយេស៊ូវបានជ្រាបចូលនៅក្នុងជីវិតរបស់បងស្រីព្រះបន្ទូលរបស់ព្រះយេស៊ូវបានបំភ្លឺបងស្រីឲ្យបងស្រីធ្វើបេសកកម្មនេះពេលណាបងស្រីធ្វើបេសកកម្មទាំងអស់នេះនាំឲ្យបងស្រីជួបព្រះយេស៊ូវហើយនេះយើងជាគ្រីស្ទបរិស័ទពេលខ្លះគ្រីស្ទបរិស័ទខ្លះជាអ្នកមានទូតាបើសិនបើយើងជាអ្នកមានទូតាយើងចេះចែករំលែកអ្វីដែលយើងមានដល់អ្នកក្រីក្រដល់អ្នកពិការដល់មនុស្សខ្វាក់មនុស្សខ្វិនហើយសូមឲ្យយើងចេះអធិដ្ឋានសម្រាប់ពួកគេចេះអធិដ្ឋានសម្រាប់ពួកគេដែរហើយនេះគ្រប់ទាំងវើទាំងអស់ដែលយើងធ្វើជាមួយអ្នកក្រីក្រក៏ដូចយើងបានធ្វើជាមួយនឹងព្រះយេស៊ូវដែរក៏ដូចជាយើងបានធ្វើជាមួយនឹងព្រះយេស៊ូវដែរហើយនេះជួយឲ្យយើងចេះបន្ទាបខ្លួនបម្រើចេះបន្ទាបខ្លួនដើម្បីធ្វើធម៌មេត្តាករុណាចេះបន្ទាបខ្លួនដើម្បីលើកតម្កើងអ្នកដទៃលើកតម្កើងអ្នកដទៃជាពិសេសឲ្យយើងចេះដើរទៅសួរសុខទុក្ខអ្នកជំងឺនៅតាមមន្ទីរពេទ្យឲ្យយើងចេះសួរសុខទុក្ខអស់បងប្អូនក្រីក្រដែលគេស្រែកឃ្លានហើយយើងចេះចែករំលែកធនធានរបស់យើងដូចជាសម្លៀកបំពាក់ថវិកាឬទឹកឬអ្វីមួយដែលយើងគិតថាយើងអាចចែកបានគួរឲ្យយើងចេះចែកជំនួយជាមួយនឹងអ្នកក្រីក្រហើយនេះសូមព្រះជាម្ចាស់ទ្រង់ព្រះមេត្តាប្រពទានបំភ្លឺឲ្យយើងមានចិត្តមេត្តាករុណាឲ្យយើងចេះឆេះឈួលដើម្បីស្រឡាញ់បងប្អូនស្រឡាញ់បងប្អូនឲ្យទៀតឲ្យបានដូចស្រឡាញ់ខ្លួនឯងនិងសូមឲ្យយើងចេះប្រកាសព្រះបន្ទូលរបស់ព្រះអង្គជាព្រះគ្រីស្ទដែលជាព្រះបុត្រាហើយចេះលើកតម្លៃថ្លៃថ្នូររបស់មនុស្សឲ្យពួកគេមានតម្លៃស្មើគ្នាដូចជាយើងផងដែរនេះសូមព្រះវិញ្ញាណដ៏វិសុទ្ធគង់នៅជាមួយយើងនិងបំភ្លឺដំណើរជីវិតរបស់យើងជារៀងរាល់ថ្ងៃអាមែនអាឡេលូយ៉ាអាមែន